្លបកាន់កម្មវិធីបវរកញ្ញាដល់ទៅ5លោកអិនសុផុនបោះសំដីដល់ក្តៅកគុកចំពោះវិស័យបវរកញ្ញានៅកម្ពុជាក្រៅពីជាថៅកែផលិតកម្មមហាហង្សលោកអិនសុផុនត្រូវបានគេស្គាល់យ៉ាងច្បាស់ថាលោកបានដាក់ចិត្តដាក់កាយប្រឡូកយ៉ាងសកម្មក្នុងវិស័យបវរកញ្ញាដែលត្រឹមរយៈពេល4ឆ្នាំលោកអិនសុផុនបានគ្រប់គ្រងកម្មវិធីប្រកួតបវរកញ្ញាធំធំលំដាប់ប្រទេសដល់ទៅ5កម្មវិធីផ្សេងគ្នាអណោះហើយកម្មវិធីនីមួយៗក៏សុទ្ធសឹងតែល្បីមានមហាជនតាមដានច្រើនកកកម្មវិធីប្រកួតសម្រាប់ធំធំដែលលោកអិនសុផុនធ្លាប់ក្តោបក្តាប់មានដូចជាកម្មវិធីប្រកួតសម្រាប់ Miss Grand Cambodia ឆ្នាំ2020 2021 2022កម្មវិធី Miss Supranational កម្មវិធី Miss Global Cambodia កម្មវិធី Miss Earth Cambodia និងកម្មវិធី Miss Universe Cambodia ឆ្នាំ2023ត្បិតថាក្នុងចំណោមកម្មវិធីទាំង5ដែលលោកអិនសុផុនធ្លាប់គ្រប់គ្រងមិនទាន់មានការឈ្នះមកុដលេខ1ត្រឡប់មកកម្ពុជាវិញក៏ដោយប៉ុន្តែក្រោមការដឹកនាំរបស់លោកពួកឯកបវរកញ្ញាជាច្រើនត្រូវបានគេស្គាល់ក៏ដូចជាឲ្យអន្តរជាតិស្គាល់កម្ពុជាកាន់តែច្បាស់ផងដែរទន្ទឹមនឹងលទ្ធផលល្អកន្លងមកលោកអិនសុផុនក៏ទទួលរងនៅមតិរិះគន់ហោហែពីមហាជនដូចគ្នាស្រាប់តែថ្មីៗនេះលោកអិនសុផុនបានលើកឡើងថា4ឆ្នាំខ្ញុំស្គាល់រសជាតិអស់ហើយបើយើងមិនធ្វើយើងមិនដឹងថាវាលំបាកយ៉ាងណាហើយក៏បានបង្រៀនឲ្យខ្ញុំស្គាល់ឲ្យចេះឲ្យចាំនៅការងារមួយនេះយ៉ាងច្បាស់គ្មានសាលាណាបង្រៀនយើងទេក្នុងវិស័យមួយនឹងមានតែយើងប្រឹងរៀនដោយខ្លួនឯងការងារបន្ទាប់យើងត្រូវគិតថាត្រូវធ្វើបន្តឬឈប់អរគុណគ្រប់យ៉ាងដែលបានគាំទ្រខ្ញុំកន្លងមក